ផ្លែកពីងដោះផ្លែចកានេះ ផ្លែ ចកានេះ អានអត់ត្រូវអត់ត្រូវទេផ្លែ ចង្ការនេះ អឺអត់ត្រូវទេ ចកានេះ ទៅក្រៅអត់ទេ ផ្លែឈើ ផ្លែអីអានឲ្យត្រូវអក្សរាវិរុទ្ធអត់មានផ្លែចំការនេះអីណាអត់មានទេ ផ្លែចកានេះ អឺអត់ត្រូវទៅក្រៅ បាក់មកអសហ្នឹងផ្លែច្រកានេះ ផ្លែ ច្រកានេះ ច្រការអត់ត្រូវទេ ផ្លែងោផ្លែចកានេះផ្លែចកានេះ តណែដូចគ្នាទាំងអស់ហ្នឹងអូយអត់ត្រូវទេ ផ្លែឈើ ផ្លែនឹងត្រូវហើយបើថាជាមួយឲ្យត្រូវផ្លែបង ផ្លែនេះ ដាក់ម៉ែដាក់មកផ្លែ ផ្លែនេះ អត់ត្រូវទេកូនណាគេមកគេមិញទៅក្រោយ ផ្លែនេះ បាត់មួយទៅណាមកផ្លែមកលឿនទៅជួបកូនផ្លែអី ផ្លែអត់ដឹង អឺលែងដឹង ផ្លែចកានេះ មិនថាអត់ត្រូវទេ មកជួយអី ផ្លែ គេ មុខគេមិញមែនអត់បាទចូលហ្នឹងហើយខ្ញុំឈប់ប្រាប់ចូលហ្នឹងហើយគេហៅថាផ្លែស្រកានេះ អូយ មិនមែនចកាចកាមិនទេអត់ត្រូវទេ ផ្លែស្រកា អឺមិនចកាទេតទៀតវីដេអូហ្នឹងមានតែមួយរូបមួយរូបទេប៉ុន្តែឲ្យត្រូវ អូ អឺឲ្យត្រូវ ផ្លែសាម៉ៅ ហ៎មកផ្លែ សាម៉ៅ សាម៉ៅអត់ត្រូវទេ ឬម៉ៅ អេ ផ្លែសាវម៉ៅ ផ្លែសាម៉ៅត្រូវដៃមួយ អេផ្លែ មួយរូបតែត្រូវផ្លែសាម៉ៅឯណានោះ សាម៉ៅផ្លែខ្នុរខ្នុរ អត់ត្រូវទេតែក្រោយខខខទេ ផ្លែខ្នុយ ផ្លែខ្នុយវិញត្រូវត្រូវបងមកតិចហើយហ៎កុំមកអ្នកដឹងកុំមក ខៃដកខៃដក ត្រូវគាត់ត្រូវ ផ្លែ ត្រូវផ្លែ ផ្លែផ្លែកពីងដោះខ្នោ មែនទេតែក្រោយក្រោយ អីគេចា ណាគេមុនគេមិនចាំ ផ្លែចំប៉ាដក ផ្លែចំប៉ាដកអឺត្រឹមត្រូវទៀតដៃមួយអាហ្នឹងផ្លែចំប៉ាដកអូនណាអត់ដូចខ្នោអីខុស ទៅលើវ៉ាអ៊ូ មុខទៀត ផ្លែតតំ ផ្លែតត្រឹមហេច្បាស់គេត្រឹមត្រូវទៀតដៃមួយគេច្បាស់មិនឲ្យអ្នកក្រោយខុសព្រាតទៀតមិនផ្លែខ្ទឹមទេហ្នឹងផ្លែតទឹមផ្លែអីយ៉ាត់ខុសអានច្បាស់ក្រាវិរុទ្ធខុសហើយ ផ្លែព្រីង ផ្លែ ព្រីង ព្រិងត្រឹមត្រូវតទៀតគេបោបោស្គាល់ទេបោដៃញ៉ាំហ្មង អត់ស្គាល់ទៅក្រោយបងផ្លែបាយអាភ្លើងមកមុខហ្នឹងផ្លែអី ដឹងហើយ មុខភ្លើងមានផ្លែអីលឿន ផ្លែល្មុត ផ្លែ ល្មុត ល្មុតត្រូវអត់ត្រូវទេ មុតថ្មមុតថ្ម